ជារៀងរាល់ឆ្នាំជាមួយនឹងកញ្ញារណាជាអ្នកចម្បងចាសូមចូលរួមអបអរសាទរជូនដល់កញ្ញានេះជាមកុដបាទកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2019សូមសម្ដែងអបអរសាទរទាំងអស់គ្នាទៅកាន់កញ្ញាសំណាងអេលីណា You're Miss Universe Cambodia 2019 Miss សំណាង Elina congratulations សូមជម្រាបអបអរសាទរជូនដល់ចៃលភីទាំង 5 រូបរបស់ Miss Universe Cambodia ឆ្នាំ 2019 ស្ត្រីដែលពោពេញទៅដោយភាពស្អាតសមត្ថភាពនិងជំនឿចិត្តសង្ឃឹមថាកញ្ញាសំណាងអាលីណានឹងតំណាងឲ្យកម្ពុជាទៅចូលរួមប្រកួតជាមួយនឹងកម្មវិធីកញ្ញាឯកចក្រវាលដើម្បីបង្ហាញអំពី ស្ត្រីកម្ពុជាដែលពោពេញទៅដោយសមត្ថភាពនិងភាពជឿជាក់អរគុណសម្រាប់ការចូលរួមពីសំណាក់ឯកឧត្តមលោកអញ្ញាលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញាអរគុណទទួលសេចក្តីជូនតាមគេថាដែលតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់សូមជូនពរសំណាងល្អនៅពេលនេះក្រុមការងាររបស់យើងសូមអរគុណនិងសូមជម្រាបលារីករាយសុខស្ដីគណនីអេវីវ៉ាន It's been a beautiful night. Thank you so much for coming out. And once again, congratulations to the Miss Universe Cambodia 2019.